បាទទូរទស្សនិកជនមួយវិញទៀតឥឡូវយើងចូលទៅកាន់ព័ត៌មានតកតងនឹងបាទផ្នែកសាធារណការបាទដំណើរការស្ថាបនាផ្លូវនៅខាងខេត្តសៀមរាបបាទផ្លូវដល់ទៅ38ខ្សែបាទនឹងលេចចេញជារូបរាងនៅពេលខាងមុខបង្កើនៅសម្រាប់បង្កើនៅសុខភាពបង្កើនៅភាពស៊ីវិល័យភាពទំនើបបាទសម្រាប់ខេត្តសៀមរាបដែលជាគោលដៅទេសចរដ៏ល្បីល្បាញនៅលើពិភពលោកមួយរបស់កម្ពុជាបាទនៅក្នុងនោះគឺអាដាមរដ្ឋមន្ត្រីសុនចន្ទុលបាទអាដាមទេស្រមត្រីសុនចន្ទុលរដ្ឋមន្ត្រីក្រសួងសាធារណការនិងដឹកជញ្ជូនគឺបន្តជំរុញឲ្យក្រុមការងារគ្រប់ផ្នែកគ្រប់ជំនាញសហការគ្នាដោយឆន្ទៈទទួលខុសត្រូវខ្ពស់ដើម្បីធានាឲ្យការស្ថាបនាផ្លូវ38ខ្សែនៅសៀមរាបមានគុណភាពខ្ពស់តាមបទដ្ឋានបច្ចេកទេសអាដាមសុនចន្ទុលទេស្រមត្រីរដ្ឋមន្ត្រីក្រសួងសាធារណការនិងដឹកជញ្ជូនគឺបានអញ្ជើញដឹកនាំកិច្ចប្រជុំពិនិត្យលើវឌ្ឍនភាពសាងសង់ផ្លូវ38ខ្សែនៅក្នុងក្រុងសៀមរាបខេត្តសៀមរាបនៅថ្ងៃទី8ខែមករាម្សិលមិញនេះដោយមានការចូលរួមពីសំណាក់ថ្នាក់ដឹកនាំមន្ត្រីជាន់ខ្ពស់មន្ត្រីបច្ចេកទេសក្រមអាវាតក្រសួងនិងភាគីពាក់ព័ន្ធកិច្ចប្រជុំនេះធ្វើឡើងនៅក្នុងគោលបំណងស្ដាប់ការធ្វើបទបង្ហាញអំពីបញ្ហាប្រឈមនិងសំណូមពរនានារបស់ក្រមទទួលបន្ទុកសម្ដៅស្វែងរកដំណោះស្រាយនិងផ្ដល់អនុសាសន៍ដើម្បីធានាឲ្យការសាងសង់ផ្លូវទាំង38ខ្សែនេះមានគុណភាពខ្ពស់ស្របតាមបទដ្ឋានបច្ចេកទេសនិងសិភើបន្ទង់អាដាមទេស្រមត្រីបានមានប្រសាសន៍ថាទាំងអស់គ្នាកំពុងនៅលើទូកតែមួយរួមគ្នាគឺទូករាជរដ្ឋាភិបាលកម្ពុជាដឹកនាំដោយសម្ដេចអគ្គមហាសេនាបតីលោកហ៊ុនសែននាយករដ្ឋមន្ត្រីដូច្នេះត្រូវតែមានកិច្ចសហការគ្នាបានរឹងមាំឆន្ទៈខ្ពស់មុតស្រួចច្បាស់លាស់ប្រសិទ្ធភាពនិងមានគុណភាពខ្ពស់នៅក្នុងកិច្ចប្រជុំនោះក៏បានប្រកាសផងដែរនៅសមាជិកថ្នាក់ដឹកនាំក្រសួងនៅក្នុងមុខតំណែងជាអនុរដ្ឋលេខាធិការចំនួន4រូបដែលទើបទទួលបានការតែងតាំងពីព្រះមហាក្សត្រថ្នាក់ដឹកនាំទាំង4រូបនោះគឺជាអតីតមន្ត្រីរបស់ក្រសួងសាធារណការនិងដឹកជញ្ជូនមានចំណេះដឹងបទពិសោធន៍និងស្នាដៃខ្ពស់នៅក្នុងការងារសាធារណការសង្ឃឹមថាផ្ដើមចេញពីកិច្ចសហការរួមគ្នាលើការងារអភិវឌ្ឍហេដ្ឋារចនាសម្ព័ន្ធផ្លូវទាំង38ខ្សែនៅក្នុងក្រុងសៀមរាបនិងសម្រេចតាមផែនការដែលបានគ្រោងទុកប្រកបដោយគុណភាពខ្ពស់បាទអញ្ចឹងដំណើរការនៅក្នុងការស្ថាបនាផ្លូវបាទដំបូងឡើយយើងឃើញថាមានគម្រោងស្ថាបនាផ្លូវ34ខ្សែនៅខាងខេត្តព្រះសីហនុចា៎បាទបានធ្វើចិត្តរួចរាល់ទាំងស្រុងហើយឥឡូវនេះយើងឃើញថាការដ្ឋានស្ថាបនាផ្លូវដល់ទៅ38ខ្សែនៅក្នុងខេត្តសៀមរាបគឺបានចាប់ផ្ដើមទៀតហើយដូច្នេះយើងឃើញថាការអភិវឌ្ឍនៅក្នុងប្រទេសគឺដំណើរការឥតឈប់ទេពីមួយថ្ងៃទៅមួយថ្ងៃ38ខ្សែដែលទើបតែបានបើកការដ្ឋាននេះគឺបើកក្រោយការបើកការដ្ឋានស្ថាបនាផ្លូវជាលេខ3ផ្លូវលបឿនលឿនពីរាជធានីភ្នំពេញទៅកាន់ខេត្តព្រះសីហនុនិងប្រព័ន្ធហេដ្ឋារចនាសម្ព័ន្ធសំខាន់មានស្ពានមានផ្លូវនេះជាច្រើនទៀតបាទកំពុងតែបន្តរីកដុះដាលហើយសមិទ្ធផលទាំងអស់នេះនឹងបន្តផ្ដល់ជាប្រយោជន៍ផ្ដល់ជាផលជូនដល់បងប្អូនប្រជាពលរដ្ឋកម្ពុជារបស់យើងងាយស្រួលនៅក្នុងការធ្វើដំណើរងាយស្រួលនៅក្នុងការប្រកបរបររកទទួលទានសិស្សសាលាងាយស្រួលនៅក្នុងការទៅសាលារៀនស្ត្រីមានផ្ទៃពោះបាទងាយស្រួលនៅការក្នុងការសម្រាលលោកតាលោកយាយមានជំងឺចាស់ជរាគាត់ពិបាកគឺថានៅពេលដែលយើងមានផ្លូវគឺយើងមានភាពងាយស្រួលបាទអញ្ចឹងផ្លូវនៅកម្ពុជារបស់យើងបានន័យថាដំណើរការនៃការអភិវឌ្ឍគឺបន្តធ្វើឥតឈប់ទេពីក្រុងរហូតដល់ជនបទចា៎បាទគឺបន្តរហូតអញ្ចឹងនេះគឺជាសមិទ្ធផលដែលយើងបានមើលឃើញថាបានកើតចេញនៅពេលដែលប្រទេសជាតិយើងមានសុខសន្តិភាពគឺយើងមានឱកាសនៅក្នុងការអភិវឌ្ឍហើយនៅក្នុងអំឡុងពេលបច្ចុប្បន្នយើងបានមើលឃើញថាធនធានមនុស្សថ្មីថ្មីជាច្រើនបាទរបស់កម្ពុជារបស់យើងបានរីកដុះដាលចា៎បាទរីកដុះដាលដោយសារតែវិស័យទាំងអស់ហ្នឹងគឺវាបានបន្តដំណើរការរីកចម្រើនទៅមុខដើរទន្ទឹមគ្នាតាំងពីវិស័យទេសចរវិស័យសាធារណការឥឡូវនេះយើងឃើញថានៅតាមបណ្ដាក្រសួងស្ថាប័នដូចជាខាងក្រសួងសាធារណការនេះជាក់ស្ដែងយើងឃើញថាមានមន្ត្រីដែលប្រកាសបាទតែងតាំងនៅក្នុងពិធីនេះបាទគឺថាមានការតែងតាំងជាបន្តបន្ទាប់ដែលពួកគាត់គឺសុទ្ធសឹងតែជាមន្ត្រីដែលមានបទពិសោធន៍ខ្ពស់បាទគឺជាមន្ត្រីដែលទទួលបានឱកាសនៅក្នុងការសិក្សារៀនសូត្របាទពីបទពិសោធន៍នឹងផងការសិក្សារៀនសូត្រទ្រឹស្ដីគឺចំណាយពេលសិក្សាច្រើនហើយពួកគាត់អាចសិក្សាបានដោយសារតែស្ថានភាពសកលទេសយើងល្អប្រសើរអញ្ចឹងពួកគាត់ចាប់ផ្ដើមប្រើចំណេះប្រើជំនាញដើម្បីចូលរួមចំណែកក្នុងការបាត់អភិវឌ្ឍប្រទេសយើងជាបន្តទៅទៀតហើយប្រយោជន៍នឹងហូរចូលប្រជាជននឹងឯងចា៎